ថ្ងៃនេះខ្ញុំមានប្រធានបទ1ឡូវហ្នឹងផ្លូវលបឿនលឿនកម្ពុជាបានបើកឲ្យប្រើប្រាស់នៅថ្ងៃ1ខែ10បងប្អូនតែយើងឃើញចេះគេមិនទាន់ឲ្យបើកប្រើប្រាស់ផងមានបងប្អូនយើងទៅលួចបើកនេះវាមានចេះវាខុសដល់ពេលមានគ្រោះថ្នាក់ឧបមាថាគេបើកឲ្យប្រើប្រាស់តាមកាលតាមកាលកំណត់តាមថ្ងៃកំណត់អានឹងអ្នកដែលគ្រប់គ្រងគេគ្រប់គ្រងបានតែបងប្អូនទៅលួចបើកគេមិនទាន់ឲ្យបើកណាតាមពិតតាមផ្លូវលបឿនលឿនហ្នឹងវាមានផ្លូវចុះនិងផ្លូវឡើងអញ្ចឹងឯងបងប្អូនលួចទៅឡើងនោះហ្នឹងហើយទៅបើកលើផ្លូវគេដល់មានគ្រោះថ្នាក់ចង់ឲ្យក្រុមហ៊ុនគេទទួលខុសត្រូវវាមិនត្រូវកុំឲ្យក្រុមហ៊ុនគេទៅចាប់បងប្អូនពីនៃទៀតនោះពិតបងប្អូនអស់សៀវលេខផ្លូវគេមិនទាន់ឲ្យបើកទេណាគេឲ្យបើកកំណត់ថ្ងៃ1ខែ10ឯណោះតែបងប្អូនទៅលួចបើកដល់មានគ្រោះថ្នាក់ចង់បន្ទោសក្រុមហ៊ុនគេធ្វើយ៉ាងត្រូវណាស់ណែកុំឲ្យក្រុមហ៊ុនគេស្រាវជ្រាវហោះទៅលួចបើកឲ្យគ្រោះថ្នាក់ហ្នឹងគេចាប់ពីនៃទៀតនោះណាបងប្អូននាំគ្នាទៅលួចបើកលើផ្លូវគេឲ្យជាម្សេះជាពិសេសអ្នកដែលចិញ្ចឹមសត្វប៉ុន្តែផ្លូវលបឿនលឿនហ្នឹងมันគួរឲ្យសត្វឡើងបានទេវាមានរបងខាំងមានផ្លូវឡើងហេតុអីក៏សត្វឡើងទៅបានដូចជាមានបុកគោបុកអីតែផ្លូវនេះគេមិនទាន់ឲ្យយើងបើកទេណាយើងទៅលួចបើកទៅបុកគោគ្រោះថ្នាក់ឥឡូវនឹងចង់មកបន្ទោសក្រុមហ៊ុនគេមកសរសេរផុសចាក់ដោតសេញុះញង់ចេះចុះថាក្រុមហ៊ុនត្រូវចេញមកទទួលខុសត្រូវអីណានៃមកទទួលខុសត្រូវណាខ្ញុំឲ្យគេទៅរស់រឿងបងប្អូនដល់ផ្ទះទៀតនេះតាមច្បាប់ចរាចរណ៍ណាចិញ្ចឹមសត្វត្រូវការពៀសត្វត្រូវមើលសត្វចងសត្វអត់ឲ្យបងប្អូនលែងលះហេតុរហូតមកលើផ្លូវគេហើយដល់ពេលបងប្អូនទៅបុកគោបុកអីគ្រោះថ្នាក់មកបន្ទោសក្រុមហ៊ុនគេដោយក្រុមហ៊ុនគេមិនទាន់ឲ្យបើកធ្វើចរាចរណ៍ផងណាហើយវាមានពួកអាសសេរបំភ្លៃគេធ្វើផ្លូវឲ្យជីគេធ្វើផ្លូវឲ្យស្រួលហើយហ្នឹងសសេរបំភ្លេងចេះចុះប្រយ័ត្នបើកទៅលើផ្លូវហ្នឹងងប់លែងគោលែងសត្វប្រដេប្រដាស់យើងជីលបឿនលឿនទៅបុកគោបុកសត្វហ្នឹងយើងងប់យើងគ្រោះថ្នាក់ណាវាត្រូវទៅណែនាំមានបណ្ដាញសង្គមមាន Facebook អីហ្នឹងយើងត្រូវណែនាំកូនចៅណែនាំប្រជាជនក្នុងភូមិអីអស់ហ្នឹងកុំឲ្យលែងសត្វជារៀសជាប្រៃអញ្ចឹងមើលសត្វឲ្យត្រឹមត្រូវផ្លូវគេលឿនផ្លូវហ្នឹងដូចគេឲ្យបើកលបឿន120អីនោះ100 110 120នោះលបឿនលឿនហ្នឹងអញ្ចឹងផ្លូវហ្នឹងវាអត់មានស្តុបទេណាផ្លូវហ្នឹងចេញពីភ្នំពេញទៅក្រុងព្រះសីហនុហ្នឹងដូចអត់មានស្តុបទេទៅរហូតហ្មងមានបងអង្គមានឈប់តាកន្លែងបងលុយឯងបងអូនកន្លែងផ្លូវបងលុយមាននឹងផ្លូវចុះនឹងផ្លូវឡើងហើយផ្លូវចុះផ្លូវឡើងក៏មិនមានច្រើនដែរនៅស្រុកអាមេរិកនេះក៏មានដែរផ្លូវបងលុយនៅស្រុកអាមេរិកនេះឥឡូវហ្នឹងអត់មានមនុស្សចាំយកលុយទៀតគេច្រើនតែបងខែឬក៏បងក៏បងកាក់គេមានខ្វាញ់គេមានកាក់គេយើងបោះចូលទៅអូមកថាគេយកមកកន្លែងហ្នឹងមកដុល្លារ50សេនទៅបោះឲ្យគ្រប់មកដុល្លារ50សេនហ្នឹងមានរនាំងគេបើកតែឥឡូវហ្នឹងពិបាកទៀតអត់មានមនុស្សអង្គុយចាំយកឲ្យអត់យកកាក់ទៀតគេបង់ជាខែនៅអាមេរិកនេះបើសិនជាយើងបើកលើផ្លូវហ្នឹងជាអចិន្ត្រៃយ៍យើងទៅធ្វើការបើកតោបើកមកលើផ្លូវហ្នឹងឬយើងបង់អូមកថាយើងបង់ជាខែអញ្ចឹងបើសិនយើងបើកលើផ្លូវហ្នឹងគេដកអាហ្នឹងយើងបង់កាតឲ្យគេអញ្ចឹងណាបងប្អូនណាតែនៅស្រុកខ្មែរដូចជាមានធ្វើកន្លែងបង់លុយអាហនុមានយកលុយអូតូ
អញ្ញាធរតាមតំបន់ត្រូវតែណែនាំប្រជាពលរដ្ឋឲ្យបះលោះនឹងហនុមានត្រូវតែណែនាំប្រជាពលរដ្ឋដែលតិចឡើងផ្លូវប្រជ្រះផ្លូវមានផ្លូវចុះផ្លូវឡើងតិចឡើងប្រជ្រះគេណាអត់បានទេអាផ្លូវលបឿនលឿននឹងបើប្រជ្រះគឺងាប់ហ្មងអត់រស់ទេមានដូចទីក្រុងភ្នំពេញចង់ប្រជ្រះមានអាបកប្រជ្រះមាននេះអញ្ចឹងអញ្ញាធរនៅតាមតំបន់អញ្ញាធរក្រសួងសាធារណការត្រូវផ្សព្វផ្សាយឲ្យប្រជាជនគាត់យល់ដឹងថាផ្លូវនឹងវាយ៉ាងម៉េចផ្លូវនឹងយ៉ាងម៉េចតិចឡើងចូលប្រជ្រះគេណាប្រជ្រះគឺងប់មកគ្មានរស់ទេព្រោះផ្លូវអាលបឿនលឿនហ្នឹងអត់មានស្តុបអត់មានឈប់ទេចេញមកគឺទៅរហូតបងអង្គឈប់តាកន្លែងបងលុយឯងមិនដឹងជាមានបងលុយប្រមាណកន្លែងហនុមានពីភ្នំពេញទៅកំពង់សោមហ្នឹងមានបងលុយប្រមាណកន្លែងអញ្ចឹងបានថាប្រធានភូមិប្រធានភូមិប្រធានឃុំប្រធានអីហ្នឹងស្រុកអីហ្នឹងត្រូវតែណែនាំប្រជាជនពន្យល់ប្រជាជនឲ្យគាត់យល់ដឹងអត់មានលែងគោលែងកបីអីឆ្លងកាត់អាផ្លូវលបឿនលឿនគេហ្នឹងឯណាហើយអាផ្លូវលបឿនលឿនហ្នឹងវាមិនមានច្រកឡើងច្រើនទេណាបងប្អូនណាគេធ្វើដូចជាមានរបងខាំងសងខាងហើយអាផ្លូវចុះនិងផ្លូវឡើងដូចមិនដឹងមានប្រមាណច្រកឯងពីភ្នំពេញទៅក្រុងបសេនុហ្នឹងបើនៅអាមេរិកនេះផ្លូវចុះផ្លូវឡើងឲ្យតែមានតំបន់ណាមនុស្សច្រើនគេដាក់ផ្លូវចុះផ្លូវឡើងហើយរត់លបឿនលឿនណាលោកអាមេរិកនេះក៏អញ្ចឹងដែរប៉ែតកៅដូចគ្នាហ្នឹងប៉ែតកៅលោកអាមេរិកនេះឈឹម speed 90 90ដូចឆ្មើ180ណាលោកអាមេរិកនេះគេគិតជាម៉ៃ180 90ម៉ៃ90ម៉ៃហ្នឹងដូចជាឆ្មើនឹង160គីឡូក្នុង1ម៉ោងបើតាមមើលអបបងលីហុង90ម៉ៃស្មើប៉ុន្មានគីឡូបងលីហុងអញ្ចឹងបានថារដ្ឋអំណាចនៅតាមមូលដ្ឋានត្រូវតែណែនាំប្រជាជនឲ្យចងគោចងកបីកុំលេងលះហេតុរហូតដោយអាផ្លូវធម្មតានេះអត់បានទេអាផ្លូវធម្មតាបើតិចតិចមានស្តុបមានប្រជាជនដើរមានផ្សារអីតែអាផ្លូវលបឿនលឿនអត់ទេណាគោចូលទៅគឺមិនរួចខ្លួនហ្មងអាមនុស្សនោះក៏គ្រោះថ្នាក់ដែរឡានអីបុកជិត180ហ្នឹងហើយប្រហែលប៉ុណ្ណឹងបងលីហុង90ម៉ៃនៅនេះគិតម៉ៃខ្ញុំបើកអល់ដងជួនកាល speed កំណត់ឲ្យតែ75ឬ70ឯងនៅលើអាផ្លូវលបឿនលឿនហ្នឹងតែខ្ញុំលួចហើយប៉ូលីសចាប់ញឹកណាគេប្រើ easy tag ហ្នឹងបងសម្អាត easy tag គេអាហ្នឹងយើងបងខែគេបើសិនជាយើងអត់បើកគេអត់ដកឯងអា easy tag ហ្នឹងគឺដូច sticker គេហៅដូច sticker អញ្ចឹងហើយបិទនៅលើកញ្ចក់ហ្នឹងហើយបើសិនជាឡានយើងចូលដល់ក្រុមហ្នឹងគឺអាកាមេរ៉ាវានៅពីលើហ្នឹងវាថតហ្មងថតព្រាកហើយបើយើងអត់មានអា easy tag ហ្នឹងវាយកលើខ្ញុំពេលខ្លះខ្ញុំអត់មានអា easy tag ហ្នឹងទេតែខ្ញុំបើកប្រញាប់ពេកខ្ញុំក៏ចូលទៅអូម៉ាថា1ដុល្លារ50សេនវាយក3ដុល្លារបើយើងចូលអត់មានអា easy tag ហ្នឹងហើយអា easy tag ហ្នឹងគឺបងខែអូម៉ាថាយើងទៅ contract ជាមួយវាអញ្ចឹងហើយយើងឲ្យលេខ account លេខ bank អីយើងវាដកពី bank ពី account យើងអូតូបន្តិចហ្មងតែបើយើងបើកបានវាដកណាបងប្អូនណានៅស្រុកនេះមិនស្រុកខ្មែរមិនដឹងយ៉ាងម៉េចខ្ញុំអត់យល់ទេអារឿងយកលុយយកអីហ្នឹងប្រហែលជាបងលុយហើយឈប់បងលុយហើយអញ្ចឹងបាទថាត្រូវពន្យល់ប្រជាជនឲ្យគាត់យល់ច្បាស់អារឿងផ្លូវលបឿនលឿនហ្នឹងមិនមែនចេះតែបើកផ្ដេសផ្ដាសហើយមិនមែនត្រូវបត់អាហ្នឹងវាមានទៅមានមកហើយមិនមែនត្រូវបត់ទេណាអត់បានទេណាពន្យល់ប្រជាជនហើយមិនដឹងជាឲ្យម៉ូតូបើកអត់ហ
អបោលីហងអាផ្លូវលបឿនលឿននឹងមានផ្លូវម៉ូតូអត់បើនៅស្រុកអាមេរិកអាលបឿនលឿននឹងគឺក៏មានម៉ូតូដែរប៉ិនម៉ូតូសោះម៉ូតូម៉ាស៊ីនធំបើកលើអាផ្លូវលបឿនលឿនហ្នឹងហើយនៅស្រុកខ្មែរមិនដឹងឲ្យមានម៉ូតូបើកអត់គោវាចង់សាកលបឿនលឿនដែរមិនឃើញគេជាគោឡើងផងអត់បានរអើពូចសាអោតែចូលដល់កងបើគោនោះចូលក្នុងអាផ្លូវលបឿនលឿនគឺមិនរស់ទេអាផ្លូវចុះផ្លូវឡើងមានតិចហ្នឹងពេលខ្លះនៅស្រុកនេះពេលខ្លះខ្ញុំចេញពីផ្ទះខ្ញុំទៅខ្ញុំចូលអាផ្លូវលបឿនលឿនផ្លុកយងកាល់ហួសគោលដៅបានត្រឡប់មកវិញអានចាមានផ្លូវចុះផ្លូវនេះស្រួលទេតែចូលឡានឹងដូចចូលក្នុងលបងអញ្ចឹងហើយពីផ្ទះខ្ញុំទៅអាផ្សារដែលខ្ញុំត្រូវទៅគោលដៅខ្ញុំទៅហ្នឹងអស់$7ឯងនោះ$7ហើយឡូវដូចឡើងថ្លៃទៀតបងមកខ្មែរលើកក្រោយសាក់ជីមើលហ្នឹងអាទៅជីហ៎សាក់អាផ្លូវលបឿនលឿនទៅក្រុងកូចតិចមើលលេងខ្ញុំសាក់ចេញពីកពតទៅទីក្រុងកូចគ្មានទេពួកក្បាល3កន្លែងឯនោះអើលោកសុនលោកបងសុនចន្ទថុលអើយពីកពតទៅវេរិញគ្មានទេពួកក្បាល5កន្លែងឯនោះអាណែប៉ាន់ឡោលោកសុនចន្ទថុលគាត់ចេញមកអះអាងហើយមានកម្រងអភិវឌ្ឍផ្លូវកពតទៅវេរិញហ្នឹងហើយគ្មានទេដូចអានេះមានបាយខុំទេដឹងជាបាយអីវិញឯងមានរន្ធបាយខុំទេណាកពតទៅវេរិញវាលើសពីបាយខុំទៅទៀតអានេះគ្មានទេពួកក្បាល2 3កន្លែងថ្ងៃមុនខ្ញុំទៅកោះរុងចេញពីកពតទៅកោះរុងរត់តាមអាផ្លូវកពតវេរិញហ្នឹងម៉ែថ្លែងហួសប្រាំងកពូលតិចគ្មានទេពួកក្បាលមិនប៉ិនក៏ដៃបានឡៅលោកសុនចន្ទថុលគាត់ចេញមកអះអាងហើយផ្លូវហ្នឹងគាត់ថាផ្លូវហ្នឹងមានបាតក្នុងក្រមហ្នឹងពិបាកធ្វើដល់ធ្វើហ្នឹងឆ្នៃទៅធ្វើជាផ្លូវបេតុងឲ្យចាក់សម្បើមអាផ្លូវហ្នឹងអាបាតក្រមវាមានភកអញ្ចឹងចាក់ពីលើទៅប្រលដាលទេអញ្ចឹងគាត់ចេញមកអះអាងថានឹងមានត្រូវរលុយសំខាន់លុយលោកសុនចន្ទថុលក៏ថាចាំលុយទីសិនតែខ្ញុំថាបើឈូសឆាយបដោះសន់ផ្លូវវាមិនមានអាកំរូផ្លូវវាហើយប៉ិនកណាឈូសឆាយអាដីនឹងមកពូនកិនបង្ហាប់ឲ្យបើកតិចតួចអីនោះដូចមិនអីទេអានេះម៉ែថ្លែអើយបើកមិនកើតសោះហ្មងបូលីហុងបូលីហុងធ្លាប់ជិះពីកពតទៅឲ្យវិញហ៎ខ្ញុំទៅស្រុកខ្មែរក៏មុនទៅពីកពតទៅវេរិញបើកតែកន្លះម៉ោងបើកឡើងជិត2ម៉ោងដល់កហ្នឹងហើយជូនប៉ណ្ណឹងចុះបងប្អូនទៅគេអត់ទាន់បើកផងហើយបងប្អូនទៅសាកលបងលើផ្លូវគេដោយលួចទៅបើកលើផ្លូវគេដល់មានគ្រោះថ្នាក់ទៅបន្ទោសក្រុមហ៊ុនគេវាមិនកើតផ្លូវឯណាក៏លាក់ដែររួចទាំងផ្លូវភេទផ្លូវបងលីហុងឯងចេះថាហ្មងអាផ្លូវនោះវាមានលាក់អីវាសួរតាចេមសុកដឹងអាហ្នឹងវាវាយមីតោដែរលាក់អីអាហ្នឹងវាលាបប្រេងអាផ្លូវមួយហ្នឹងសួរអាចេងសុកហ្នឹងវាវាយគូតោវាលេបតែប្រេងតិចទៅភ្លឹបត្រមត្រូវចាន់ធឿនអូនម្លាញ់ចាន់ធឿននឹងអូនម្លាញ់នឹងបងម្លាញ់យេចាន់ធឿនណាកុំចូលចេះម៉ូតូធំជីកបានចាប់ពីកម្លាំង750នោះអញ្ចឹងម៉ូតូអសងជាតិបានទេយោ